ដែលបងបានឃើញស្រីក្នុងហារទេគុណប្រាថ្នាចង់តែប្រដីប្រទើស្រីថាស្នេហាស្នេហាលូដល់គ្រាអវសានពេលដែលបានជួបជាថ្មីនឹងថានិស័យព្រះប្រទានឲ្យជីវិតបងសងនឹងកលយានបូជាវិញ្ញាណសងជំនាញមេតាយល់ចិនបងហើយរនៅប្រលឹងសំខាន់នឹងបងដែលលួញស្នេហាប្រហែលជាគូវាស្នាឲ្យចិនដាណឹកណាឡើយបើសិនជានីអាផមអូនខ្លាចជាព្រមអ្នកដរទេតែដូចជារៀមនៅតែស្រមៃអាឡៃអាឡៃចាំជួបស្រីជានិច្ចរៀមនៅតែស្រមៃអាឡៃអាឡៃចាំជួបស្រីជានិញ